បាទទូក្រុមនឹងជម្រាបសួរបាទពុកម៉ែបងប្អូនគ្នាចូលមកកាន់ Channel Pedalin បាទថ្ងៃនេះខ្ញុំមានបាទភេសជ្ជៈបាទចំនួនកម្លាំងផ្លិតភេទមួយមុខទៀតដែរបាទមកឲ្យចែកម្លែកទៅដល់ពុកម៉ែបងប្អូនគ្នាអញ្ចឹងសម្រាប់អ្នកស្នើអាចសមត្ថភាពផ្លិតភេទរួមភេទបានយូរបាទជាពិសេសបងប្អូនរបស់គាត់បាទឆាប់តុនកបាទឆាប់បាទឆាប់មានទឹកមានអីអញ្ចឹងបាទអញ្ចឹងខ្ញុំសូមណែនាំពីភាសានៅរើពុំមួយនេះបាទអញ្ចឹងសម្រាប់រូបពុំនេះវាគឺមានបាទទឹកដោះគោឆៅក្រូចឆ្មាបាទនេះកាហ្វេមកកញ្ចប់មកហើយជាចុងក្រោយគឺយើងត្រូវមានពងមាន់អញ្ចឹងវាមានតែ4មុខនេះទេបាទផ្សំទៅជារូបមន្តបាទដ៏អស្ចារ្យបាទជួយសម្រួលបញ្ហាដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងយើងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងជាដំបូងគឺយើងត្រូវគូសពងមាន់ដាក់ចានឬក៏កែវបាទអញ្ចឹងយើងដាក់ពងមាន់ចូលទៅអញ្ចឹងបន្ទាប់ពីយើងដាក់ពងមាន់រួចហើយគឺយើងចាក់បាទកាហ្វេចូលមកដល់ទៅហើយយើងកូរបបែកវាបាទកូរឲ្យបែកពងមាន់ចឹងបន្ទាប់ពីពងមាន់បែកហើយយើងចាក់ទឹកដោះគោឆៅចូលបាទហើយជាចុងក្រោយគឺយើងត្រូវបាទចិត្តក្រូចឆ្មាដាក់មកចំណិតទៅបាទអញ្ចឹងយើងច្បាច់ក្រូចឆ្មាចូលបាទអញ្ចឹងរួចរាល់ជាការស្រេចហើយយើងកូរវាបន្ថែមតិចទៀតមកហើយយើងដាក់ក្រូចឆ្មានេះដើម្បីចាត់បាទកាត់ជាតិឆ្អាបរបស់ពងមាន់ហើយយើងពិសាជារៀងរាល់ថ្ងៃបាទពុកម៉ែបងប្អូនគ្នាបាទហើយយើងក៏ពិសាមុនពេលចូលគេងមួយរយៈពេល10នាទីបាទ10នាទីទៅ20នាទីទេបាទចាំយើងឲ្យវាយឡើងបាទចាំយើងរួមភេទបាទយើងរួមភេទបានយូរជាក់ជាមិនខានអញ្ចឹងសម្រាប់អ្នកខ្សោយរកអាចសមត្ថភាពបាទលេងមានបញ្ហាចំពោះបាទពុកម៉ែបងប្អូនទៀតហើយបាទយើងពិសាជារៀងរាល់ថ្ងៃអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេបាទកុំភ្លេចជួយចុចជាវនៅ channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា